បាទអាងាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រកេអេកអូហ្វីសអលយូទៀតហើយសូមលើកនៅអត្ថបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គឺតកតលនឹងលោកអុកញ៉ាឌួងឆៃបានទម្លាយអារម្មណ៍អូនណែនតាន់តាត់ពិបាកក្នុងអរ៉ាបាទនិយាយមិនចេញដោយលោកបានរក្សាភាពបាទស្ងប់ស្ងាត់ ដោយសុខចិត្តបាទនៅស្ងៀមមិនបរិយាយអ្វីឡើយប៉ុន្តែលោកបានបង្ហោះសារនៅលើបណ្ដាញសង្គមបាទបែបនេះថាថាយ៉ាងម៉េចទៅបានទៅទៀតយើងមកតាមដានលម្អិតបន្ថែមបាទហើយអត្ថបទទី2ដែលមានចំណងជើងថាបែកធ្លីវីដេអូចុងក្រោយរបស់គ្រីស្ទីនដាខារ៉ាបង្ហាញពីសកម្មភាពនៅក្នុងស្ថានភាពមុននាងបាត់បង់ជីវិតបាទដោយដែលប្រិមិត្តបាទបានដឹងខ្លះៗហើយតកតងនឹងស្ត្រីដ៏ស្អាតម្នាក់ដែលជាជនជាតិបាទហ្វីលីពីន អ្នកធ្វើការបម្រើតាមយន្តហោះនោះបាទត្រូវបានគេធ្វើបាបបាទប៉ិតជាគួរឲ្យអាណិតអាសូរជប៉ុនពេកហើយព័ត៌មាននេះកំពុងតែល្បីកក្រើកនៅលើពិភពលោកផងដែរបាទទៅទៀតយើងមកតាមដានលម្អិតបន្ថែមហើយអត្តបទទី3គឺតកតងនឹងលោកស្រីទីដាណាក្រោយពីបានសន្យាសង់ផ្ទះឲ្យលោកយាយកំសត់ដែលមានចៅដល់ទៅ3ឆ្នាំនោះបាទគ្មានក្មេងតូចៗមែនតើឥឡូវនេះផ្ទះដែលសង់ជូនលោកយាយបាទគឺរួចរាល់ហើយមើលទៅបាទស្អាតចង់រស់នៅមែនតើ បាទទៀតយើងតាមដានលម្អិតបាទចឹងប្រិមត្តមកតាមដានជាមួយខ្ញុំបាទនៅអត្តបទទាំងនេះដូចទៅស្ងាត់ស្ងាត់លោកអុកញ៉ាឌុំឆៃទំលាយអារម្មណ៍អ៊ុលណែនពិបាកក្នុងអារ៉ាប៉ុន្មានអមជាមួយសារបែបនេះថាព្រំពេញបន្តពីរឿងរ៉ាវនេះពេលកន្លងមកដែលបានជួបប្រទះតែលោកអុកញ៉ាចិត្តធម៌ឌុំឆៃនៅតែរក្សាភាពស្ងប់ស្ងាត់ល្អមិនបរិយាយឬក៏ធ្វើការវិនិច្ឆ័យរកហេតុផលអ្វីទាំងអស់ ដោយលោកសុកចិត្តនៅស្ងៀមស្ងាត់តែចំពោះការនៅស្ងៀមស្ងាត់ក៏ធ្វើឲ្យរុកលោកឈឺចុកចាប់អ៊ូណែនតាន់តាប់ពិបាកក្នុងអោរ៉ាយ៉ាងខ្លាំងចាក់ស្ដែងនៅក្នុងគណៈនៃ Facebook របស់លោកអុកញ៉ាចិត្តធររូបនេះបានបង្ហោះសារថាពេលមានរឿងអ្វីមួយកើតឡើងការរក្សាភាពស្ងៀមស្ងាត់ធ្វើឲ្យយើងមានភាពថ្លៃថ្នូរជិះវាងត្រាម៉ានិយាយរឿងអត់ប្រយោជន៍ប៉ុន្តែវាពិតជាអ៊ូណែនតាន់តាប់ពិបាកក្នុងអោរ៉ាពិតមែនទោះបីជាយ៉ាងណានឹងបន្តតស៊ូខំវត្តអត់ធ្មត់សង្កត់ចិត្តបន្ថែមទៀតថ្ងៃនេះថ្ងៃសិលសូមកុំសែកគ្រឿងស្វឹងសុរាមេរយៈឌុំឆៃ បាទប្រិមត្តនេះគឺតកតងនឹងលោកអុកញ៉ាវ័យក្មេងបាទចិត្តធម៌ឌុំឆៃក្រោយពីមានរឿងរ៉ាវបាទឡើងលះរវាងបាទលោកអុកញ៉ានិងលោកស្រីដេតម៉ាលីណាឥឡូវនេះបាទលោកអុកញ៉ាក៏នៅតែមិនបកស្រាយអ្វីទាំងអស់នៅតែរក្សាភាពបាទស្ងប់ស្ងាត់និងសេចក្តីថ្លៃថ្នូរបាទល្អមែនតើខ្ញុំបាទក៏សូមជូនពរលោកអុកញ៉ាបាទសូមជួបតែសំណាងល្អសុខភាពល្អយុយយឺនយូរផងដែរបាទប្រិមត្តសូមបញ្ចប់នៅអត្ថបទហ្នឹងហើយយើងមកតាមដាននៅអ
ក្នុងសហគមន៍ជនជាតិភីលីពីនបានបាត់បង់ជីវិតនៅក្នុងថ្ងៃចូលឆ្នាំថ្មីកន្លងទៅធ្វើឲ្យអ្នកលេងបណ្ដាញសង្គមផ្ទុះការចាប់អារម្មណ៍វិញ្ញាណភ្លុកទឹកភ្លុកដីយ៉ាងខ្លាំងលើរូបភាពនិងវីដេអូដែលបានបែកធ្លាយ របស់នារីរងគ្រោះរូបនេះយ៉ាងណាមិញការពីពេលថ្មីថ្មីនេះគឺនៅរុស្ស៊ីថ្ងៃទី6ខែមករាឆ្នាំ2021មានការបង្ហាញឲ្យដឹងពីការចុះផ្សាយរបស់ទូរទស្សន៍24ម៉ោងអូរ៉ាស់អំពីសកម្មភាពមុនពេលនាងបាត់បង់ជីវិតត្រូវបានគេចែកចាយបន្ថែមទៀតនៅលើបណ្ដាញសង្គមវីដេអូប្រមាណ3នាទីនោះបានបង្ហាញពីសកម្មភាពពីរផ្សេងគ្នាក្នុងសកម្មភាពទី1គឺជនរងគ្រោះបានបណ្ដើរបរិមាណអ្នកពាក់មួកពាក់អាវវាលក្លៀកខោជើងខ្លី បានធ្វើដំណើរមកដល់មុខបន្ទប់ដើម្បីចាក់សោបន្ទប់តែមុនពេលចូលបន្ទប់នារីរងគ្រោះបានថើបទៅលើបរិមាណអ្នកនោះនៅក្នុងសកម្មភាពទី2គឺមានបរិមាណអ្នកពាក់អាវដៃខ្លីខោជើងវែងបីនាងដោយមើលអាការៈរកគ្រីស្ទីនដាខារ៉ាហាក់បីដូចជាចងេងចងាងជើងតែម្ដងបាទប្រិមត្តនេះគឺតកតងនឹងវីដេអូបែបធ្លាយនៅក្នុងសន្តិការក្រោយពីនារីរងគ្រោះខាងលើបានទទួល ទួមរណភាពនោះបាទដោយមានសកម្មភាពពីរទី1បាននៅមុខបន្ទប់បានអបថើបគ្នាហើយទី2មានបរិមាណអ្នកបីចាញ់មកហាក់បីដូចជាបារវើរវាងអញ្ចឹងបាទប្រិមត្តសូមបញ្ជាក់អត្តបទហ្នឹងហើយយើងតាមដានអត្តបទមួយទៀតស្អាតណាស់តែថ្មីសម្រាប់លោកយាយនិងចៅស្រីសាងរួចហើយស្អាតណាស់លោកស្រីទីដានណាគ្រាន់តែឃើញភ្លាមពេញចិត្តដោកតែម្ដងនៅមុននេះបន្តិចលោកស្រីទីដានណានិងស្វាមីបានមកដល់ផ្ទះរបស់លោកយាយនិងចៅស្រី បានមានជីវភាពក្រីក្រលំបាកវេទនាដោយលោកស្រីធ្លាប់បានផ្ដល់ជំនួយដល់លោកយាយហើយដោយសារតែមិនអស់ចិត្តពេលឃើញសភាពផ្ទះរបស់លោកយាយហើយនោះក៏សម្រេចចិត្តធ្វើផ្ទះថ្មីជូនលោកយាយតែម្ដងលោកស្រីទីដានាបានបង្ហោះសារថាផ្ទះសម្រាប់លោកយាយនិងចៅបីនាក់នៅខេត្តព្រៃវែងសង់រួចរាល់ហើយអាណិតលោកចិញ្ចឹមចៅបីនាក់កាលលើកមុនជូនគាត់1000ដុល្លារនិងស្បៀងអាហារមួយចំនួន
លោកនេះអបអរគាត់បានផ្ទះថ្មីជូនគាត់មួយលានរៀលនិងស្បៀងអាហារសម្ភារៈប្រើប្រាស់បន្ថែមនិងអំពូលសូឡាមួយដើមពីមុខផ្ទះសង្ឃឹមថាចៅចៅមានចម្រុះស្រួលបានរៀនសូត្រមានអាហារគ្រប់គ្រាន់មិនដឹងថាផ្ទះចាស់របស់គាត់លំបាកយ៉ាងណាធូរធ្លាយត្រូវភ្លៀងត្រូវខ្យល់គួរឲ្យស្រណោះអរគុណជាងដែលយកចិត្តទុកដាក់សាងសង់បានលឿនជូនជាង $100 ថ្លៃផ្ទះបន្ថែមបាទប្រិមិត្តនេះគឺតកតលោកស្រីធីតាណាបានសង់ផ្សងផ្ទះបាទជូនដល់លោកយាយឃើញថាពិតជាបាទស្រស់ស្អាតសំរុំបាទរស់នៅជាមួយចៅហើយបាទហើយជាបាទក៏សូមជូនពរដល់លោកយាយហើយក្រុមគ្រួសារជួបតែសំណាងល្អនិងសេចក្តីសុខផងដែរអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ